សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Rean អញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការបញ្ចូលខ្មែរ keyboard នៅក្នុង Ubuntu ខ្ញុំឈ្មោះចន្ទទីគឺជាគ្រូបង្គោលនៅក្នុង Channel Rean នេះបើសិនជាបងប្អូនថ្មីអត់បានចុច Subscribe ទេសូមជួយចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលព័ត៌មាននៅពេលដែលមានវីដេអូថ្មីៗចូលទៅក្នុង Channel តោះចឹងឥឡូវយើងចូលមកមើលនៅកុំព្យូទ័ររបស់យើងហើយយើងធ្វើការតម្លើងខ្មែរ keyboard ទាំងអស់គ្នាតែជាមើលយើងតម្លើងរបៀបម៉េចចឹងឥឡូវយើងចូលដល់ម៉ាស៊ីន desktop របស់យើងហើយយើងវាយ password បញ្ចូលទៅឥឡូវយើង login ចូលហើយអញ្ចឹងដំបូងយើងត្រូវ check មើលសិនតើយើងមានបញ្ចូលភាសាខ្មែរនៅក្នុងUbuntu នៅជាទូទៅក្នុង Linux ឬក៏ Ubuntu យើងនឹងកាលណាយើងបញ្ចូលអញ្ចឹងបើសិនយើងបញ្ចូលទៅគេហៅថាpackage ខ្មែរ package ខ្មែរ language package ហ្នឹងយើងបញ្ចូលទៅគឺយើងអាចប្រើប្រាស់នៅadd keyboard នឹងបានហើយតែគាត់ថាយើងត្រូវ add ណាយើងវាអត់ add auto អញ្ចឹងយើងត្រូវ add អញ្ចឹងដំបូងឡើយគឺយើងត្រូវ search មើលសិនតើlanguage យើងនឹងមាននៅអញ្ចឹងយើងបើពាក្យថា language នេះដោយសារតែសោះខ្មែរអញ្ចឹងឥឡូវខ្ញុំវាយពាក្យថា language វាយពាក្យថា language ទៅវាមានរូបនេះរូប A language នេះមកយើងវាចាប់ដើមធ្វើការ search ស្វែងរកសិនអញ្ចឹងយើងមើលក្នុងនេះមានអត់ចុច OT វាមកអូខេអញ្ចឹងក្នុងទាំងអស់នេះគឺសុទ្ធតែយើងជា language ដែលយើងបានបញ្ចូលក្នុងភាសាអីផ្សេងហ្នឹងគឺយើងបានបញ្ចូលអញ្ចឹងយើងឃើញមាននេះមានខ្មែរ Central អញ្ចឹងក្នុងរបស់យើងហ្នឹងឈ្មោះថាខ្មែរ Central អញ្ចឹងយើងបញ្ចូលហើយបើសិនយើងអត់មានបញ្ចូលទេយើងត្រូវចុចកន្លែង install នេះ install ឬក៏ remove package យើងចុចទៅហើយយើងចាប់ដើមមក scroll មើលពាក្យខ្មែរ Central ណាខ្មែរ Central នេះខ្មែរ Central បើសិនយើងចង់លុបវិញយើងក៏អាន tick ទៅតែ apply គឺវាលុបហើយតែបើនេះយើង install វាយើងឥឡូវ install uninstall មួយណាដែលយើងអត់ប្រើអត់មានទេអញ្ចឹងគឺថាយើង install ហើយចុះក្រោយពីយើង install អាហ្នឹងហើយយើងត្រូវការ add keyboard ចូលដើម្បីយើងបាន keyboard ប្រើអញ្ចឹងណាអញ្ចឹងដើម្បីធ្វើវាបានយើងចូលមួយដូចគ្នាតោះមកយើងត្រូវពាក្យថាចូល setting ណានេះគឺវា search update ទេនេះចូល setting អញ្ចឹងយើងមកឧទាហរណ៍វាមកដល់ភ្លាមវានៅក្នុងហ្នឹងឯងអញ្ចឹងយើងមករកមើលពាក្យអញ្ចឹងយើងមកមើលពាក្យ region and language នេះអញ្ចឹងធម្មតាវាអត់មានទេឧទាហរណ៍ខ្ញុំលុបវាចោលអញ្ចឹងនៅខាងលើនេះគឺជា format នេះ format ថ្ងៃខែយើងហ្នឹងតើយើងដាក់ format ពីជាលក្ខណៈបរទេសឬក៏ជាលក្ខណៈខ្មែរបើសិនយើងចង់បានអក្សរខ្មែរថ្ងៃច័ន្ទថ្ងៃសុក្រអីនៅកន្លែងនេះគឺយើងអាចដូរកន្លែង format នេះបានណាកន្លែងដូរនេះយើងត្រូវដាក់យើងត្រូវ restart យើងឲ្យយើងត្រូវការ restart តែយើងដាក់បរទេសចាស់ចឹងនៅក្នុងនេះយើង add keyboard ចឹងនៅក្នុងនេះយើងអត់ឃើញអត់មានណាចឹងយើង add យើងចុច add មកក្នុងនេះគឺយើងអត់ឃើញមានទេតែយើងត្រូវចុចកន្លែងនេះចុចនឹងមួយមកយើងស្វែងរកឬក៏យើងវាយពាក្យខ្មែរនេះគឺពាក្យខ្មែរហើយយើង add វាចូលមកចឹងយើងឃើញលើនេះយើងអាចរើបានណាចឹងក្នុងការបដូរវាគឺយើងចុចសញ្ញា window ហ្នឹងចុច space មកគឺយើងអាចដូរ keyboard ពីខ្មែរទៅអង់គ្លេសពីអង់គ្លេសមកខ្មែរបានអរគុណបងប្អូនដែលបានទស្សនានៅវីដេអូនេះបើសិនជាគិតថាវាមានប្រយោជន៍សូមជួយចុច like
ឬក៏ share ទៅកាន់បងប្អូនផ្សេងទៀតដែលគាត់ចង់បានចំណេះដឹងមួយនេះដែរជាថ្មីម្ដងទៀតបើសិនជាបងប្អូនថ្មីអត់ទាន់បានចុច Subscribe ទេសូមជួយចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលដំណឹងនៅពេលដែលមានវីដេអូថ្មីៗខ្ញុំដាក់ចូលទៅក្នុង Channel សូមអរគុណជួបគ្នានៅវីដេអូក្រោយ